សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាហើយថ្ងៃនេះដែរក៏ចង់សួរខ្លះៗថាពាក់ព័ន្ធទៅនឹងបងប្អូនយើងទាំងអស់គ្នាតើមានអ្នកណាដែលនៅលេងហ្គេម Clash of Clans នេះដែរទេហើយបើនៅមានតើមានចំណារអារម្មណ៍ចង់ចូលទុំ clan ទេពួកអីសប្តាហ៍ថ្ងៃហ្នឹងខ្ញុំខ្វះគ្នាទៅលើការ Viber ឬក៏ World League អីចឹងដូចតែខ្ញុំបានបង្ហាញអញ្ចឹងអឺ World League នឹងមានការធ្លាក់ពីខ្លាំងអញ្ចឹងហើយត្រូវការបងប្អូនណាដែលនៅលេង clan ហើយបើចង់ចូល clan ជាមួយខ្ញុំក៏អាចចូលបានអឺចំពោះទុំ clan មកខ្ញុំឈ្មោះ Cambodia ហើយបើបងប្អូនណាដែលមានចំណាប់អារម្មណ៍ក៏ comment នៅខាងក្រោមឬក៏ចូលនៅក្នុងទុំ clan ហ្នឹងបានដែលមានឈ្មោះដូចនៅដែលខ្ញុំបានបង្ហាញនៅខាងលើចឹងហើយជាចុងក្រោយក៏អរគុណបងប្អូនសម្រាប់ការគ្រប់គ្រងទៅលើ channel របស់ខ្ញុំកន្លងមក។